របស់ប្រទេសក្នុងតំបន់ នៅថ្ងៃទី17ខែមីនាឆ្នាំ2012ឯកឧត្តមបណ្ឌិតច័ន្ទសរិនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទរួមដំណើរដល់មន្ត្រីអង្គភាពជំនាញក្រមរបស់ក្រសួងកសិកម្មបានអញ្ជើញទៅពិនិត្យការបណ្ដុះកូនឈើនៅតាមអង្គភាពរដ្ឋបាលព្រៃឈើខេត្តសៀមរាបនិងបានអញ្ជើញជាអធិបតីភាពនៅក្នុងពិធីប្រកាសជាផ្លូវការស្តីពីការបង្កើតស្ថានីយ៍ផ្សព្វផ្សាយនិងស្ដារព្រៃឈើនៅឃុំខុនរៀមស្រុកបន្ទាយស្រីខេត្តសៀមរាបអង្គពិធីទាំងមូលបានតាមដានស្ដាប់នៅមតិចំណាប់អារម្មណ៍ជាបន្តពីសំណាក់ឯកឧត្តមនូផល្លាអភិបាលរងខេត្តសៀមរាបអំពីការគាំទ្របង្កើតឲ្យមានស្ថានីយ៍ផ្សព្វផ្សាយនិងស្ដារព្រៃឈើនៅទីនេះសេចក្តីរាយការណ៍របស់លោកយ៉ាកៅសាមុនតំណាងក្រុមហ៊ុន Excellent Capital និងមតិលោកជាសំអាងអនុប្រធានរដ្ឋបាលព្រៃឈើអំពីសមិទ្ធផលថ្មីក្រោមកិច្ចសហការរបស់រដ្ឋបាលព្រៃឈើអាជ្ញាធរមូលដ្ឋាននិងក្រុមហ៊ុន Excellent Capital ឯកឧត្តមបណ្ឌិតច័ន្ទសរិនមានប្រសាសន៍ថាការបង្កើតឡើងឲ្យមានស្ថានីយ៍ផ្សព្វផ្សាយនិងស្ដារព្រៃឈើនៅឃុំខុនរៀមនេះគឺជាសមិទ្ធផលថ្មីទៀតនៅក្នុងការអភិវឌ្ឍវិស័យព្រៃឈើឯកឧត្តមរដ្ឋមន្ត្រីបានណែនាំឲ្យរដ្ឋបាលព្រៃឈើនិងក្រុមហ៊ុន Excellent Capital Group ត្រូវបង្កើនកិច្ចសហការឲ្យបានជិតស្និទ្ធជាមួយអាជ្ញាធរមូលដ្ឋាននិងស្ថាប័នពាក់ព័ន្ធនិងត្រូវរៀបចំផែនការរួមទាំងផែនការប្រចាំឆ្នាំឲ្យបានច្បាស់លាស់ហើយអង្គភាពជំនាញត្រូវរៀបចំថ្នាលបណ្ដុះកូនឈើនិងអភិវឌ្ឍសកម្មភាពដាំដើមឈើឡើងវិញព្រមទាំងដំណាំបន្លែដើម្បីប្រែក្លាយជាមជ្ឈមណ្ឌលទេសចរណ៍ធម្មជាតិបន្ទាប់ពីប្រគល់ប្រកាសបង្កើតស្ថានីយ៍ជូនដល់មន្ត្រីគ្រប់គ្រងនិងចែកអំណោយជូនដល់អ្នកចូលរួមរួចមកឯកឧត្តមរដ្ឋមន្ត្រីបានអញ្ជើញពិនិត្យវិតម្លៃលទ្ធផលដាំដុះដំណាំបន្លែតាមគោលការណ៍ធម្មជាតិក្នុងផ្ទះកញ្ចក់របស់ក្រុមហ៊ុន Excellent Capital Group ក្នុងទិសដៅផលិតបន្លែល្អៗផ្គត់ផ្គង់ទីក្រុងសៀមរាប